ស្ត្រីអាហ្គានីស្ថានអាចបន្តការសិក្សានៅសាកលវិទ្យាល័យបានប៉ុន្តែត្រូវរៀនដាច់ដោយឡែកពីបង តេប្រធានការងារព័ត៌មានរយទ័រនៅថ្ងៃទី12ខែកញ្ញាបានចេញផ្សាយថារដ្ឋមន្ត្រីក្រសួងអប់រំថ្មីនៃរដ្ឋាភិបាលតាលីបង់បាននិយាយថាស្ត្រីអង់គាណីស្ថានគ្រប់រូបនឹងត្រូវបានអនុញ្ញាតឲ្យបន្តការសិក្សានៅថ្នាក់សកលវិទ្យាល័យបានប៉ុន្តែថ្នាក់សិក្សារបស់ពួកគេมันអាចលោកឡំគ្នាបានទេពលគឺត្រូវខណ្ឌចែកដាច់ពីបរោះថ្លែងប្រាប់អ្នកសារព័ត៌មានពីផ្នែកការអប់រំថ្មីរបស់រដ្ឋាភិបាលតាលីបង់រដ្ឋមន្ត្រីក្រសួងអប់រំលោកអាប់ដុលប៉າກីហាកានីបាន តត្ងន់ថាការខណ្ឌចែកបន្ទប់ឬថ្នាក់សិក្សារវាងស្រ្តីនិងប្រុសມັນមិនជាបញ្ហាចោតអ្វីនោះទេលោកបានបញ្ជាក់យ៉ាងដូចនេះថាយើងមានបញ្ហាអ្វីនោះទេចំពោះការបិទប្រព័ន្ធសិក្សាដែលអនុញ្ញាតឲ្យស្រ្តីនិងប្រុសសិក្សាលោកឡំគ្នាពួកគេគឺជាអ្នកកាន់សាសនាអ៊ីស្លាមដូច្នេះពួកគេនឹងទទួលយកការសម្្រាច់នេះគូរំលឹកដែលថាកាលពីដើមខែសីហាកន្លងទៅរដ្ឋាភិបាលតាលីបង់បានប្រកាសថាស្រ្តីនឹងនៅតែត្រូវបានអនុញ្ញាតឲ្យបាន បកការសិក្សារហូតដល់ថ្នាក់សកលវិទ្យាល័យប្រសិនបើពួកគេស្លៀកសំលៀកបំពាក់បិទបាំងរាងកាយបានត្រឹមត្រូវដោយជាការស្លៀកនីកប់ដែលជាប្រភេទសំលៀកបំពាក់បិទបាំងរាងកាយស្រ្តីស្ទើរតែទាំងអស់ដោយទុកចន្លោះតែផ្នែកពណោរព្រមទាំងត្រូវខណ្ឌចែកបន្ទប់រៀនរវាងប្រុសនិងស្រីឬក៏ត្រូវខណ្ឌចែកគ្នាដោយវាំងននក្នុងបន្ទប់រៀនតែមួយលើពីនេះតាលីបង់បានសន្យាអនុញ្ញាតឲ្យស្រ្តីអាហ្គានីស្ថានអាចធ្វើការបាននៅក្រោមក្របខ័ណ្ឌច្បាប់អ៊ីស្លាម ប៉ុន្តែពួកគេមិនធានាបានបញ្ជាក់លម្អិតឲ្យបានច្បាស់នៅឡើយនោះទេពីនេះខ្ញុំ30វណ្ឌថាម news